ជាកំហុសខុសឆ្គងធំបំផុតមួយដែលជាអតិពលអាក្រក់ដល់ជាតិសាសន៍ខ្មែរទាំងមូលលោកកឹមសុខចាត់ទុកអាកប្បកិរិយារបស់លោកហ៊ុនសែនបែបនេះថាបង្ហាញឲ្យឃើញអំពីចរិតមេដឹកនាំដែលមិនអាចរកប្រយោជន៍ជូនជាតិនិងមិនគួរកូនខ្មែរយកតម្រាប់តាមនោះឡើយលោកសំរងស៊ីរុកទៅលោកហ៊ុនសែនគាត់ថាគាត់ហ៊ានភ្នាល់សម្ដីលោកហ៊ុនសែនក្នុងនាមខ្លួនឯងដែលប្រកាសខ្លួនថាជាអ្នកដឹកនាំជាតិណាពាក្យភ្នាល់គ្នាមួយម៉ាត់នេះណានិយាយដោយចំមិនមែនជាលក្ខណៈនៃអ្នកដឹកនាំជាតិទេបើយើងពិនិត្យឲ្យច្បាស់ទៅគឺជាការបង្ហាញគំរូអាក្រក់សម្រាប់ជាតិពីព្រោះលបែងភ្នាល់គេនិយាយតែជាមួយនឹងក្មេងកាងតាមភូមិតានិយាយតែជាមួយអ្នកលេងបៀលេងអាប៉ោងផឹកស៊ីប៉ោឡែតានិយាយជាមួយមនុស្សដែលអត់ហេតុផលពន្យល់ច្បាស់លាស់តាលោកហ៊ុនសែនតាមរយៈប្រព័ន្ធឃោសនារបស់លោកកាលពីថ្ងៃទី9ខែវិច្ឆិកាបានប្រកាសព្រមភ្នាល់ជាមួយនឹងអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីរឿងមិនដោះលែងលោកកឹមសុខាឆាប់ឆាប់លោកហ៊ុនសែនដែលឧស្សាហ៍បបួលលោកសំរងស៊ីស្បាត់ស្បែកដែរនោះថែមទាំងប្រកាសឲ្យពិភពលោកជួយធ្វើជាសាក្សីនៅក្នុងរឿងភ្នាល់នេះទៀតផងលោកហ៊ានភ្នាល់ថាលោកកឹមសុខានឹងមិនត្រូវបានដោះលែងនៅមុនថ្ងៃទី3ខែមីនាឆ្នាំក្រោយតាមការបបួលភ្នាល់របស់លោកសំរងស៊ីនោះជាដាច់ខាតប្រតិកម្មរបស់លោកហ៊ុនសែនធ្វើឡើងតែប៉ុន្មាននាទីក្រោយលោកសំរងស៊ីសរសេរសារនៅលើទំព័រ Facebook របស់លោកថាលោកហ៊ានភ្នាល់ដាវចូលគុកបើលោកកឹមសុខាមិនដោះលែងឆាប់ឆាប់ក្រោមសម្ពាធអន្តរជាតិលោកសំរងស៊ីបបួលលោកហ៊ុនសែនឲ្យភ្នាល់ចុះចេញពីតំណែងបច្ចាញ់ការភ្នាល់នេះលោកអះអាងថាលោកនៅតែជឿជាក់ថាក្រោមសម្ពាធអន្តរជាតិលោកហ៊ុនសែននឹងត្រូវតែបង្ខំចិត្តដោះលែងលោកកឹមសុខាក្នុងពេលឆាប់ឆាប់ខាងមុខនេះអាចថ្ងៃទី29ខែធ្នូឆ្នាំ2018ឬក៏យ៉ាងយូរបំផុតត្រឹមថ្ងៃទី3ខែមីនាឆ្នាំ2019លោកសំរងស៊ីបន្តថាបើលោកហ៊ុនសែនចាញ់លោកនៅក្នុងការភ្នាល់នេះលោកហ៊ុនសែនមិនចាំបាច់កាត់កខ្លួនឯងដូចក្នុងការសន្យាបញ្ឈប់ការកាប់ព្រៃឈើនោះទេលោកគ្រាន់តែសុំឲ្យលោកហ៊ុនសែនចោះចេញពីតំណែងបានហើយតែបើលោកចាញ់លោកហ៊ុនសែនវិញលោកសុខចិត្តដើរចូលឲ្យលោកហ៊ុនសែនចាប់លោកយកទៅឃុំទន្ទឹមនឹងលោកកឹមសុខាលោកសំរងស៊ីសំអាងលើភាពជឿជាក់ថាគេមិនអាចបន្តឃុំខ្លួនលោកកឹមសុខាបានហួសពីថ្ងៃទី3ខែមីនាឆ្នាំក្រោយនោះគឺទី1ដោយសារតែរយៈពេលនៃការឃុំខ្លួនបណ្ដោះអាសន្ននឹងត្រូវផុតកំណត់នៅត្រឹមថ្ងៃនោះនិងទី2គឺសម្ពាធអន្តរជាតិជាពិសេសសហភាពអឺរ៉ុបដែលកំពុងតែទាមទារឲ្យរបបលោកហ៊ុនសែនដោះលែងលោកកឹមសុខានិងស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញជាថ្នូរនឹងការមិនដកការអនុគ្រោះពន្ធលោកកឹមសុខថាលោកហ៊ុនសែនដែលជាមេដឹកនាំចាស់វស្សាបែរជាធ្លាក់នៅក្នុងអន្ទាក់នៃយុទ្ធសាស្ត្រនយោបាយរបស់លោកសំរងស៊ីដែលចង់ចាក់ឲ្យលោកហ៊ុនសែនលោតដើម្បីលាតត្រដាងឲ្យពិភពលោកឃើញកាន់តែច្បាស់ថាស្រុកខ្មែរពិតជាគ្មានប្រព័ន្ធយុត្តិធម៌ឯករាជ្យគ្មានគោរពនីតិរដ្ឋអ្វីទាំងអស់ព្រោះអំណាចគ្រប់យ៉ាងស្ថិតនៅក្នុងដៃតែមនុស្សម្នាក់គឺលោកហ៊ុនសែននេះឯងគេអាចមើលឃើញច្បាស់ថាលោកហ៊ុនសែនពិតជាអ្នកបញ្ជាអ្វីទាំងអស់នៅប្រទេសកម្ពុជាមែនកូនដៅលោកសំរងស៊ីគឺថាឲ្យលោកហ៊ុនសែនបង្ហាញឲ្យកាន់តែច្បាស់ដើម្បីទាមទារឲ្យអន្តរជាតិក្តីឲ្យពលរដ្ឋខ្មែរក្តីចូលរួមដាក់សម្ពាធលើលោកហ៊ុនសែនឲ្យកាន់តែខ្លាំងអ្នកវិភាគដដែលបន្តថាលោកហ៊ុនសែនជៀសមិនផុតពីដោះលែងលោកកឹមសុខានោះឡើយប៉ុន្តែក្នុងរយៈពេលមុនការដោះលែងនេះលោកហ៊ុនសែនត្រូវការពេលវេលាដើម្បីលោកអាចពង្រឹងខ្លួនលោកដើម្បីទប់ទៅនឹងប្រជាប្រិយនឹងការប្រមូលកម្លាំងប្រជាធិបតេយ្យឡើងវិញរបស់លោកកឹមសុខាក្រោយការដោះលែងនោះម្យ៉ាងទៀតលោកកឹមសុខបន្ថែមទៀតថារឿងមុខមាត់បុគ្គលនិងបកពួកសម្រាប់លោកហ៊ុនសែនគឺសំខាន់ជាងមុខមាត់និងប្រយោជន៍ជាតិ
មូលហេតុនេះហើយដែលលោកហ៊ុនសែននឹងព្យាយាមប្រើគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាឲ្យការដោះលែងលោកកឹមសុខាមើលទៅដូចជាលោកហ៊ុនសែនជាអ្នកមានគុណលើលោកកឹមសុខាទើបឲ្យមានការដោះលែងនេះគាត់បោកអន្តរជាតិមិនបានក៏គាត់ធ្វើដើម្បីបោកពលរដ្ឋខ្មែរដែរអាចដោះលែងប៉ុន្តែមិនស្រួលពេកទេឲ្យនៅក្រៅឃុំធ្វើសកម្មភាពនយោបាយក៏ប៉ុន្តែមិនឲ្យរួចអំពីបទចោទប្រកាន់ហ្នឹងទេវាអាចអញ្ចឹងឬមួយកាត់ទោសហើយគាត់ស្នើទៅព្រះមហាក្សត្រដើម្បីលើកលែងទោសអាហ្នឹងគាត់ទុកផ្លូវមួយគាត់ទុកផ្លូវថាគាត់ជាអ្នកមានគុណអានឹងរបៀបដែលលោកហ៊ុនសែនគាត់ធ្វើអញ្ចឹងធ្វើឲ្យពលរដ្ឋច្បល់គាត់ដឹងថាអន្តរជាតិមិនជឿគាត់គាត់ដឹងថាអន្តរជាតិដឹងពីល្បិចគាត់ក៏ប៉ុន្តែគាត់នៅតែលេងល្បែងហ្នឹងដើម្បីបោកពលរដ្ឋខ្លួនឯងលោកកឹមសុខស្នើឲ្យលោកហ៊ុនសែនប្រឹងស្វះស្វែងរកដំណោះស្រាយស្ដារស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបានកុំឲ្យសហភាពអឺរ៉ុបដកការអនុគ្រោះពន្ធជាជាងរវល់រឿងភ្នាល់គ្នានេះខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonជាលោកអ្នកស្ដាប់ជាទីមេត្រីក្រុមសមាជិកសភាអាស៊ានស្នើឲ្យមានដឹកនាំប្រទេសអាស៊ានទាំងអស់ដាក់សម្ពាធដល់របបលោកហ៊ុនសែនរៀបចំការបោះឆ្នោតថ្មីមួយឡើងវិញប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ការអំពាវនាវនេះធ្វើឡើងមុនពេលដែលមានដឹកនាំប្រទេសអាស៊ានទាំងអស់នឹងទៅចូលរួមក្នុងជំនួបកំពូលអាស៊ាននៅប្រទេសសិង្ហបុរីនៅសប្តាហ៍ក្រោយគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែវិច្ឆិកាជាសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមួងណារ៉េតក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR ដែលដឹកនាំដោយតំណាងរាស្ត្រម៉ាឡេស៊ីលោក Charles Santiago ស្នើឲ្យមេដឹកនាំប្រទេសអាស៊ានទាំងអស់កុំបណ្តោយឲ្យរបបលោកហ៊ុនសែនរួចខ្លួនពីការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាដោយស្រួលស្រួលយ៉ាងដូចនេះឲ្យសោះនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី9ខែវិច្ឆិកាម្សិលមិញនេះលោក Charles Santiago បានអំពាវនាវឲ្យមេដឹកនាំអាស៊ានធ្វើយ៉ាងណាឲ្យលោកហ៊ុនសែនបញ្ឈប់ការបង្ក្រាបលើសម្លេងប្រឆាំងនិងជំរុញឲ្យមានការរៀបចំការបោះឆ្នោតថ្មីមួយឡើងវិញដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ពិតប្រាកដក៏ប៉ុន្តែការទាមទារបែបនេះរងការរិះគន់ពីមន្ត្រីរបបលោកហ៊ុនសែនមន្ត្រីនាំពាក្យរបបនេះគឺលោកផៃស៊ីផានខឹងសម្បាយ៉ាងខ្លាំងទៅនឹងក្រុមសមាជិកសភាអាស៊ានដែលទាមទារឲ្យអន្តរជាតិដាក់សម្ពាធរបបលោកហ៊ុនសែនឲ្យស្ដារប្រជាធិបតេយ្យឡើងវិញនេះមន្ត្រីដដែលបានហៅក្រុមសមាជិកសភាអាស៊ានទាំងនេះថាជាឧទាមបិសាចក៏ប៉ុន្តែលោកផៃស៊ីផានបានអះអាងថាគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនៃប្រទេសសមាជិកអាស៊ានគឺជាខែលការពារកម្ពុជាមិនឲ្យប្រទេសណាមួយនៅក្នុងតំបន់អាស៊ានមានសិទ្ធិដាក់សម្ពាធលើកម្ពុជានៅក្នុងការដោះស្រាយបញ្ហានយោបាយផ្ទៃក្នុងរបស់កម្ពុជានោះបានឡើយទោះជាយ៉ាងនេះក្តីលោក Charles Santiago លើកឡើងថាគោលការណ៍មិនជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងនៃប្រទេសសមាជិកដទៃបែបនេះគឺជាគោលការណ៍ដែលនាំឲ្យមានមហន្តរាយមួយព្រោះបញ្ហាសិទ្ធិមនុស្សកំពុងរងការគំរាមកំហែងនៅទូទាំងប្រទេសអាស៊ានដូច្នេះប្រទេសអាស៊ានទាំងអស់ត្រូវតែបញ្ឈប់វប្បធម៌មិនចាត់ការចំពោះបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលកំពុងតែកើតមានយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសណាមួយដែលជារដ្ឋសមាជិកបែបនេះនោះមេដឹកនាំប្រទេសអាស៊ានទាំងអស់នឹងទៅចូលរួមជំនួបកំពូលអាស៊ាននៅប្រទេសសិង្ហបុរីនៅសប្តាហ៍ក្រោយនេះគឺចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែវិច្ឆិកាលោកហ៊ុនសែនក៏នឹងទៅចូលរួមនៅក្នុងកិច្ចប្រជុំនោះដែរប្រទេសសមាជិកអាស៊ានចំនួន2ដែលកំពុងតែមានវិបត្តិនយោបាយនិងសិទ្ធិមនុស្សធ្ងន់ធ្ងរគឺប្រទេសកម្ពុជានិងប្រទេសភូមាឬហៅថាមីយ៉ាន់ម៉ាដោយកម្ពុជារងការរិះគន់និងដាក់ទណ្ឌកម្មជំទឹះជំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដោយសារតែការចាប់ប្រធានគណៈបក្សសង្គ្រោះជាតិដាក់ឃុំ
រំលាយគណៈបកសង្គ្រោះជាតិហាមឃាត់សិទ្ធិនយោបាយថ្នាក់ដឹកនាំគណៈបកប្រឆាំងបណ្ដាញអង្គការសង្គមស៊ីវិលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងរៀបចំការបោះឆ្នោតคล้ายๆជាដើមស្របពេលដែលប្រទេសភូមាឯណោះកំពុងតែមានបញ្ហារំលោភសិទ្ធិជនភៀសខ្លួនរ៉ូហីងហ្គាយ៉ាងដំណំខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington លោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ចាអ្នកជំនាញវិស័យសិទ្ធិមនុស្សនិងអ្នកវិភាគចង់ឃើញរបបលោកហ៊ុនសែនទទួលយកអនុសាសន៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាគឺអ្នកស្រីរ៉ូណាស្មីតដើម្បីកែលម្អការគ្រប់សិទ្ធិមនុស្សនិងប្រព័ន្ធយុត្តិធម៌ឡើងវិញជាពួកគេប្រមានថាបើមិនដូច្នោះទេបរដ្ឋខ្មែរជាច្រើនអ្នកទៀតនឹងនៅតែបន្តទទួលរងគ្រោះពីប្រព័ន្ធគ្រប់គ្រងបែបផ្ដាច់ការដោយសពថ្ងៃនេះហើយថាបរដ្ឋខ្មែរទូទៅនឹងមិនអាចធ្វើជាម្ចាស់ប្រទេសខ្លួនបានទៀតនោះឡើយចាលោកមានរដ្ឋាការព័ត៌មាននេះអ្នកជំនាញវិស័យសិទ្ធិមនុស្សនៅកម្ពុជានិងជាប្រធានសមាគមអាត6លោកធុនសរាយថ្លែងក្នុងវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីយប់ថ្ងៃទី9វិច្ឆិកាប្រមានថាប៉ះសិនបារបបលោកហ៊ុនសែននៅតែរឹងតឹងមិនព្រមធ្វើការកែលម្អវិស័យសិទ្ធិមនុស្សនិងយុត្តិធម៌នោះទេនោះពលរដ្ឋខ្មែរភាគច្រើននឹងលែងខ្លាចជាម្ចាស់ប្រទេសរបស់ខ្លួនបានទៀតហើយខ្ញុំសូមបញ្ជាក់ជូនដល់ប្រជាពលរដ្ឋខ្មែរជាទូទៅដែលជាម្ចាស់អំណាចនេះប៉ះសិនបើយើងនឹងទុកឲ្យប្រព័ន្ធយុត្តិធម៌បានន័យថាតុលាការនេះរបៀបនេះតទៅទៀតគឺថាប្រជាពលរដ្ឋយើងមិនមែនជាម្ចាស់ទេអ្នកដែលម្ចាស់គឺអ្នកមានអំណាចទៅវិញទេពីព្រោះឥឡូវនេះយើងឃើញថាសង្គមយើងបច្ចុប្បន្នវាមានមនុស្សមួយចំនួននៅពីលើច្បាប់ហើយណាស់ដែលយើងធ្វើអត់កើតហើយតើមានមនុស្សមួយចំនួននៅពីលើច្បាប់គេធ្វើអីក៏មិនចេះខុសដែរចំណែកយើងដែលគ្មានអត់ដែរធ្វើអីខុសសោះក៏គេថាខុសបានដែរគេយកយើងទៅដាក់ពុកបានដែរនេះហើយដែលជាបញ្ហាហើយប្រជាពលរដ្ឋជាម្ចាស់ហ្នឹងក៏អញ្ចឹងដែរប្រជាជនជាម្ចាស់ប៉ុន្តែនៅពេលដែលខ្លួននិយាយស្អីទៀមទាតបថាអីគេយកទៅដាក់ពន្ធនាគារគេយកទៅធ្វើទុកបុកម្នេញបានគ្រប់បែបយ៉ាងនៅគ្រប់ពេលវេលាអាហ្នឹងហើយដែលយើងលែងមិនដែលមានភាពជាម្ចាស់លោកធុនសរាយគូបញ្ជាក់បន្ថែមថាប៉ះសិនបើស្ថាប័នយុទ្ធធរនិងកងកម្លាំងប្រដាប់អាវុធมันមានភាពឯករាជ្យនោះទេហើយត្រូវបានអ្នកគ្រប់គ្រងប្រទេសយកទៅក្តោបក្តាប់បាននោះអ្នកដឹកនាំប្រទេសអាចធ្វើអ្វីៗបានស្រេចតែអំពើចិត្តហើយអ្វីដែលគេសម្រាប់ចិត្តគឺជាគេហៅថាជាបញ្ជាមិនមែនជាវាបញ្ជានេះគេជាបញ្ជាដើម្បីឲ្យអ្នកទាំងអស់គ្នានៅក្នុងសង្គមនោះត្រូវតែស្ដាប់តាមហើយអ្នកណាមិនស្ដាប់តាមត្រូវចាត់ទុកជាខ្មាំងជាសត្រូវទាំងអស់បាទហ្នឹងហើយដែលជាបញ្ហាសំខាន់នៅក្នុងសង្គមយើងកាលពីថ្ងៃទី8វិច្ឆិកាថ្លែងក្នុងពេលបិទបញ្ចប់បេសកកម្មលើកទី6របស់អ្នកស្រីមកកាន់កម្ពុជាអ្នកស្រីរ៉ូណាស្មីតផ្ដល់អនុសាសន៍ថាប្រសិនបើរបបក្រុងភ្នំពេញពិតជាចង់អភិវឌ្ឍប្រទេសកម្ពុជាប្រកបដោយចីរភាពនិងសន្តិភាពយូរអង្វែងមែននោះនោះរបបនេះចាំបាច់ត្រូវតែធ្វើការដោយឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋដោយអនុញ្ញាតឲ្យពួកគេអាចចូលរួមបានយ៉ាងសកម្មនៅក្នុងការងារអភិវឌ្ឍនិងកិច្ចការសង្គមហើយត្រូវផ្ដោតលើការគោរពសិទ្ធិមនុស្សជាចំណុចស្នូលអនុសាសន៍របស់អ្នកស្រីរ៉ូណាស្មីតនេះចង់សម្ដៅទៅលើរបបលោកហ៊ុនសែនដែលបានបរាជ័យក្នុងការលើកកម្ពស់ឲ្យមានការចូលរួមពីសំណាក់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ក្នុងវិស័យនយោបាយក្នុងសង្គមនិងការងារអភិវឌ្ឍប្រទេសតាមរយៈការរំលាយចោលគណៈបកប្រឆាំងដែលមានអ្នកគាំទ្រដល់រាជិតពាក់កណ្ដាលប្រទេសការចាប់ខ្លួនមេបកប្រឆាំងសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សដាក់ពន្ធនាគារនិងការធ្វើទុកបុកម្នេញមកលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកធុនសរាយយល់ស្របទៅនឹងអនុសាសន៍របស់អ្នកស្រីរ៉ូណាស្មីតនេះដោយលោកពន្យល់ថានៅក្នុងលទ្ធិប្រជាធិបតេយ្យពិតប្រាកដតម្រូវឲ្យមានការចូលរួមពីសំណាក់ពលរដ្ឋទូទៅមកពីគ្រប់មជ្ឈដ្ឋាន
លោកគូបញ្ជាក់ថានៅក្នុងការគ្រប់គ្រងរដ្ឋនិងការសម្រេចចិត្តរបស់អ្នកដឹកនាំប្រទេសឬអ្នកមានអំណាចតែងតែមានពលរដ្ឋពេញចិត្តនិងមិនពេញចិត្តដោយសារតែមានការប៉ះពាល់ដល់ផលប្រយោជន៍របស់ពួកគេអញ្ចឹងនៅក្នុងសង្គមប្រជាធិបតេយ្យគេទុកលទ្ធភាពឲ្យប្រជាពលរដ្ឋនឹងមានការតវ៉ាមានការទាមទារដើម្បីហៅថាដោះស្រាយបញ្ហារបស់គាត់ឲ្យបានសមស្របឲ្យគាត់វិញបាទប៉ុន្តែនៅក្នុងរបបដែលមិនប្រជាធិបតេយ្យគឺគេវាយបំនឹងដែលទាមទារតវ៉ានឹងគេបង្ខំឲ្យអ្នកនឹងទទួលនៅអ្វីដែលជាកំណត់ស្រ័យដែលគេបង្គោលឲ្យនឹងបាទហ្នឹងហើយដែលជាភាពខុសគ្នាធំណាស់កន្លែងហ្នឹងបាទហើយហ្នឹងដែលអ្នកដឹកនាំរបស់យើងដែលមានការខ្វះចន្លោះចិត្តតែតែងថាគិតថាឲ្យតែអ្នកណាហ៊ានមានមតិដល់មតិយោបល់ឬទីមទាតវ៉ាអីហ្នឹងគឺថាសិទ្ធិអ្នកប្រឆាំងនឹងរបបរបស់គាត់មិនមែនទេនេះជាសិទ្ធិមូលដ្ឋានដែលយើងត្រូវទទួលស្គាល់ហើយមិនអញ្ចឹងទេយើងក៏ប្រកាសថាប្រទេសយើងជាប្រទេសប្រជាធិបតេយ្យបន្ថែមពីលើនេះលោកកឹមសុខអ្នកវិភាគនយោបាយយល់ឃើញថាអនុសាសន៍ដាក់ចេញដោយអ្នកស្រីរ៉ូណាស្មីតគឺជាមេរៀនប្រជាធិបតេយ្យមួយដែលឆ្លុះបញ្ចាំងពីការលើកកម្ពស់និងការលើកដំកើងនូវសិទ្ធិសេរីភាពប្រជាពលរដ្ឋជាធំហើយផ្ដល់ផលប្រយោជន៍ដល់ពលរដ្ឋលោកបន្តថាបើមេដឹកនាំរបបក្រុងភ្នំពេញពិតជាដឹកនាំប្រទេសដើម្បីប្រយោជន៍ប្រជាពលរដ្ឋខ្មែរមែននោះនោះអនុសាសន៍ទាំងនេះគឺជាជំនួយដ៏ធំសម្រាប់ពួកគេក្នុងការយកមកអនុវត្តតាមគាត់ចង់ឆ្លើយទៅមេដឹកនាំកម្ពុជាថាកុំទន្ទេញពាក្យសន្តិភាពតែមួយមុខវាត្រូវមានក្តោបនិងពាក្យយុត្តិធម៌ហើយនិងស្ថាប័នរឹងមាំអានេះវាជាចំណុចដែលយើងរៀនសូត្រហើយដែលមេដឹកនាំខ្មែររបស់លោកហ៊ុនសែនត្រូវរៀនសូត្រឲ្យច្បាស់សិទ្ធិយុត្តិធម៌របៀបណាយុត្តិធម៌ដែលច្បាប់មានស្មារតីនីតិរដ្ឋពិតប្រាកដគ្រប់គ្នាស្មើមុខគ្នានៅចំពោះមុខច្បាប់មិនមែនច្បាប់និយាយដោយបុគ្គលម្នាក់គ្រាន់តែហើយខ្ញុំគ្រាន់តែអត្ថាធិប្បាយនឹងនីតិមាត់តែមួយម៉ាត់នៅក្នុងស្រុកមិនបានអញ្ចឹងទេហោះស្ថាប័នរឹងមាំហ្នឹងគឺចង់បញ្ជាក់ថាកតបកិច្ចរបស់អ្នកគ្រប់គ្រងស្ថាប័នមួយហ្នឹងគឺគាត់មានសិទ្ធិសេរីភាពធ្វើតាមទូនីតិតាមច្បាប់ដែលមានចែងអត់មានចាំស្ដាប់អ្នកណាម្នាក់ទេទាំងលោកកឹមសុខនិងទាំងលោកធុនសរាយមើលឃើញថាចំពោះការដឹកនាំប្រទេសជាតិមួយដែលខ្វះការចូលរួមពិតប្រាកដពីសំណាក់ប្រជាពលរដ្ឋនិងបណ្ដាលឲ្យសង្គមជាតិទាំងមូលមិនត្រឹមតែគ្មានយុត្តិធម៌ប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យស្ថាប័នជាតិទាំងមូលពុំមានស្ថិរភាពហើយសង្គមជាតិមិនអាចមានសន្តិភាពយូរអង្វែងបាននោះឡើយពលលោកចង់ឃើញរបបលោកហ៊ុនសែនទទួលយកអនុសាសន៍របស់អ្នករីកាពិសេសរបស់អង្គការសហជីវជាតិទៅរៀនសូត្រនិងអនុវត្តតាមដើម្បីឲ្យរបបមួយនេះក្លាយជាក្រមពេញសិទ្ធិនៅលើឆាកអន្តរជាតិហើយត្រូវបានទទួលស្គាល់ដោយប្រជាពលរដ្ឋខ្មែរមកពីគ្រប់មជ្ឈដ្ឋានខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាជាទីមេត្រីក្នុងឱកាសប្រពខួប65ឆ្នាំនៃបុណ្យឯករាជ្យជាតិលើកទី65កាលពីថ្ងៃទី9ខែវិច្ឆិកាម្សិលមិញព្រះមហាក្សត្របានអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរគ្រប់និន្នាការនយោបាយសាមគ្គីគ្នាជាធ្លុងមួយនៅក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយដើម្បីចូលរួមចំណែកការពារនិងកសាងមាតុភូមិលើគ្រប់វិស័យជាអ្នកវិភាគយល់ថានេះជាប្រជាសាជំរុញអនុនយោបាយខ្មែរដឹងខ្លួនថាពួកគេកំពុងតែបាក់បែកផ្ទៃក្នុងសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់លោកថនថារ៉ូជុំវិញព័ត៌មាននេះព្រះបាទនរោត្តមសីហមុនីជឿជាក់ថាមាតុភូមិកម្ពុជាដែលជាទឹកដីមានតម្លៃមិនអាចកាត់ថ្លៃបាននិងគ្មានសត្រូវណាអាចឈ្លានពានបានឡើយប្រសិនបើខ្មែររួបរวมសាមគ្គីគ្នាជាធ្លុងមួយចូលរួមកសាងជាតិមាតុភូមិទាំងអស់គ្នា
នៅក្នុងឱកាសនេះខ្ញុំសូមអំពាវនាវបងប្អូនប្រជាពលរដ្ឋកម្ពុជាគ្រប់មជ្ឈដ្ឋានសូមរួបរួមសាមគ្គីជាធ្លុងមួយស្ថិតក្រោមដំបូលរដ្ឋធម្មនុញ្ញនិងច្បាប់ប្រវត្តិដើម្បីចូលរួមចំណែកការពារនិងកសាងមាតុភូមិលើគ្រប់វិស័យតាមរយៈមីតិញយើងអាចសន្និដ្ឋានបានថាមាតុភូមិនិងប្រជាជនកម្ពុជាយើងពិតជានឹងទទួលបានអនាគតភ្លឺស្វាងក្នុងក្តីសង្ឃឹមខ្ពស់រស់នៅក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយដែលធានាបានឯកភាពជាតិដ៏រឹងមាំក្រោមទង់ដ៏ជាងជ័យនៃមហាសាមគ្គីជាតិក្រោមទង់ដ៏សុខសាន្តនៃព្រះពុទ្ធសាសនានិងក្រោមបារមីព្រះបរមក្សត្រដែលជាបុព្វបុរសជាតិជាស្ថាបនិកដ៏ល្បីល្បាញនៃការកសាងប្រាង្គប្រាសាទដ៏ល្អប្រណិតស្ថិតនៅស្កឹមស្កៃគ្រប់ទិសទីក្នុងទូទាំងព្រះរាជាណាចក្រកម្ពុជាមាតុភូមិដែលជាកេរមរតកជាតិដ៏មានតម្លៃពុំអាចកាត់ថ្លៃបានរបស់យើងពិតជាពុំអាចមានសត្រូវណាមួយរំលោភឈ្លានពានលើបូរណភាពទឹកដីបានឡើយព្រះរាជសន្ត្រកថាព្រះមហាក្សត្រធ្វើឡើងនៅព្រះទីនាំងច័ន្ទឆាយានៃព្រះបរមរាជវាំងក្នុងឱកាសពិធីរំលឹកខួបអនុស្សាវរីយ៍បុណ្យឯករាជ្យជាតិខួបទី65ឆ្នាំនិងជាថ្ងៃខួបនៃការបង្កើតកងយុទ្ធពលខេមរភូមិន្ទក្រោយពីបានប្រារព្ធពិធីនៅវិមានឯករាជ្យរួចរាល់នៅមុនព្រះរាជសន្ត្រកថារបស់ព្រះមហាក្សត្រមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនដោយមានមេដឹកនាំកងកម្លាំង2នាក់ឈរអមសងខាងគឺរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងនិងរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់បដិញ្ញាមុខព្រះភ័ក្ត្រព្រះមហាក្សត្រថារបបឯកបករបស់លោកនឹងការពារប្រទេសកម្ពុជាមិនឲ្យបរទេសប្រើប្រាស់ទឹកដីប្រទេសកម្ពុជាធ្វើជានយោបាយឬឈ្លានពានកម្ពុជាបានទេការពារឯករាជ្យជាតិសន្តិភាពអធិបតេយ្យនិងបូរណភាពទឹកដីការពារសមត្ថភាពសង្គមជាតិលើកកម្ពស់កិត្យានុភាពជាតិទប់ស្កាត់ការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជានិងប្រឆាំងជាដាច់ខាតរាល់សកម្មភាពដែលពាក់ព័ន្ធនឹងបដិវត្តន៍ពណ៌ឬការញុះញង់ណាមួយដែលបង្កឲ្យមានអស្ថិរភាពនយោបាយឬចលាចលក្នុងសង្គមជាតិកម្ពុជាកម្ពុជាបានទទួលឯករាជ្យជារដ្ឋអធិបតេយ្យភាពបរិបូរណ៍ពីសាធារណរដ្ឋបារាំងកាលពីឆ្នាំ1953ក្នុងរាជព្រះបាទនរោត្តមសីហនុក្រោយពេលបារាំងបានដាក់អាណានិគមនិយមរយៈពេល90ឆ្នាំគត់ចាប់ពីថ្ងៃទី11ខែសីហាឆ្នាំ1863ដល់ថ្ងៃ9ខែវិច្ឆិកាឆ្នាំ1953ស្ថាបនិកទៀមទីឯករាជ្យជាតិអតីតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុកាលមានប្រជជនក៏ធ្លាប់មានព្រះរាជបន្ទូលផ្ដាំផ្ញើឲ្យខ្មែរសាមគ្គីគ្នាដោយព្រះអង្គឆ្វេងយល់ថាខ្មែរសាមគ្គីគ្នាប្រែតែខ្លាំងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានរបបកងភ្នំពេញឃុំឃាំងនៅក្នុងផ្ទះបានបង្ហោះសារលិខិតនៅមុនពិធីបុណ្យឯករាជ្យជាតិខួបទី65ឆ្នាំមួយថ្ងៃគឺនៅថ្ងៃទី8ខែវិច្ឆិកាថាការទៀមទានិងការថែរក្សាការពីឯករាជ្យជាតិពិតប្រាកដទៅបានគឺអាស្រ័យលើការរួបរวมជាតិលោកកឹមសុខាថាជាការពិតណាស់មិនអាចមានឯករាជ្យជាតិពិតប្រាកដបានទេបើខ្មែរបែកបាក់គ្នាលោកកឹមសុខាបួងសួងឲ្យស្មារតីឯករាជ្យជាតិពិតប្រាកដស្ថិតនៅជាប់ជានិច្ចក្នុងបេះដូងខ្មែរគ្រប់រូបអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមបណ្ឌិតមាសនីសង្កេតឃើញថាជារៀងរាល់ឆ្នាំព្រះមហាសាក្ត្រខ្មែរតែងបានយកឱកាសបុណ្យឯករាជ្យជាតិអំពាវនាវឲ្យអ្នកនយោបាយខ្មែរដឹងខ្លួនថាខ្មែរយើងកំពុងមានចំនួនផ្ទៃក្នុងប៉ុន្តែសារនយោបាយនេះមិនទាន់ឃើញមានឥទ្ធិពលធ្វើឲ្យអ្នកនយោបាយខ្មែរអនុវត្តតាមទេយ៉ាងហោចណាស់ហ្នឹងវាអាចទៅជាសញ្ញាមួយដើម្បីស្រាប់ទៅអ្នកនយោបាយខ្មែរដឹងខ្លួនថាយើងកំពុងតែមានមុខជំនួសគ្នាឯងតែហ្នឹងណាបើសិនជាមានការជួសជុលអញ្ចឹងក៏ព្រះអង្គមិនលើកពីរឿងសាមគ្គីភាពនេះមកទេណាបាទប៉ុន្តែម្យ៉ាងមួយទៅទៀតក៏វាជាសារការទូតមួយដែលព្រះអង្គតែងតែមានព្រះអង្គការជាធម្មតាទៅមុនមុនដែរក៏អាចថាបានណាសំខាន់ថាតើអ្នកនយោបាយខ្មែរស្ដាប់ឮដែរឬអត់បើពីមុនមុនមកយើងមិនឃើញមានប្រសិទ្ធភាពទេបើតែយើងជាមួយម្ដងនេះគេលោកអាចមានប្រសិទ្ធភាពក៏មក
ុតិធិនិយមទៅជាការថាច្រើនតងទៅអាចបានផលម្ដងដែរលោកបណ្ឌិតមេនីនៅតែយល់ថាឯករាជ្យរបស់ប្រទេសកម្ពុជាសព្វថ្ងៃស្ថិតក្នុងភាពឃ្លីងឃ្លោងនិងហាក់ផ្អៀងទៅរកកុម្មុយនីសចិនបណ្ឌិតមេនីផ្ដល់ទស្សនៈថាមានតែការឯកភាពជាតិពិតប្រាកដការផ្សះផ្សាជាតិឈប់ឈ្លោះគ្នារវាងខ្មែរដូចគ្នាទើបបញ្ជាក់ថាឯករាជ្យភាពរបស់កម្ពុជាមិនស្ថិតក្នុងភាពឃ្លីងឃ្លោងហើយបរទេសមិនអាចឈ្លានពានកម្ពុជាបានខ្ញុំបាទថនតារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរីលោកនៅនាងអ្នកស្ដាប់ជាទីមេត្រីលោកនៅនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើពលរដ្ឋខ្មែរយល់យ៉ាងណាដែរចំពោះឯករាជ្យភាពកម្ពុជានៅពេលបច្ចុប្បន្ននេះសូមលោកនៅនាងរងចាំស្ដាប់មតិពលរដ្ឋជុំវិញបញ្ហានេះនៅក្នុងការផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះសូមអរគុណជាលោកនាយកទីមេត្រីមន្ត្រីសង្គមស៊ីវិលជំរុញឲ្យសមត្ថកិច្ចខេត្តតឹងត្រែងស៊ើបអង្កេតឡើងវិញលើសំណុំរឿងចាប់ឃាត់ខ្លួនយុវជនម្នាក់ដែលបានបង្ខំសាររិះគន់ម្ចាស់ហាងយីហោហេងឡាយដែលមិនទទួលប្រាក់រៀលខ្មែរដែលពួកគេបានទទឹងកាត់ទូរស័ព្ទនោះពួកគេអះអាងថាសមត្ថកិច្ចក៏ត្រូវតែមានវិធានការច្បាប់ដល់ម្ចាស់ហាងនេះដែរដោយសារតែមានចេតនាមិនទទួលប្រាក់រៀលខ្មែរនិងបំពានគោលការណ៍ណែនាំរបស់ធនាគារជាតិលោកវ៉ាន់សុមិតរាយការណ៍ព័ត៌មាននេះមន្ត្រីនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាចង់ឃើញសមត្ថកិច្ចនិងតំណាងអัยការខេត្តនេះស៊ើបអង្កេតឲ្យស៊ីជម្រៅទៅលើសំណុំរឿងនេះគឺជៀសវាងអនុវត្តច្បាប់មិនគ្រប់ជ្រុងជ្រោយនិងក្រោមសម្ពាធបុគ្គលមានលុយនិងមានអំណាចលោកបញ្ជាក់ថាដើមហេតុនៃរឿងនេះម្ចាស់ហាងយីហោហេងឡាយមិនទទួលប្រាក់រៀលខ្មែរពីយុវជននោះដែលនាំឲ្យគាត់បង្ហោះសាររិះគន់ក្នុងគោលបំណងលើកកម្ពស់ប្រាក់រៀលខ្មែរចង់ឲ្យខាងសមត្ថកិច្ចហ្នឹងលោកធ្វើការស៊ើបអង្កេតឡើងវិញពីដើមចោមនឹងឲ្យបានច្បាស់លាស់ហើយបើសិនជារកឃើញថាម្ចាស់ហាងហ្នឹងគឺជាអ្នកដែលដើមហេតុដែលធ្វើឲ្យមានបញ្ហានឹងកើតឡើងគួរតែធ្វើការទៅតាមនីតិវិធីច្បាប់ហើយម្ចាស់ហាងហ្នឹងក៏ត្រូវតែទទួលទទួលទៅតាមនឹងដែរហើយករណីដែលជនរូបនេះគាត់មិនមានចេតនាអីក្នុងបំណងនឹងឲ្យច្បាស់លាស់ហើយមិនមានភ័ស្តុតាងណាគ្រប់គ្រាន់ក្នុងការដាក់ទោសទណ្ឌទេគួរតែធ្វើការដោះលែងពួកគាត់អាចមានការយល់ច្រឡំពីអ្វីដែលគាត់ចង់ធ្វើហើយនឹងអ្វីដែលជាវិធានការផ្លូវច្បាប់កាលពីថ្ងៃទី6វិច្ឆិកាយុវជនឈ្មោះម៉ៅឌីណាបានបង្ហោះសារក្នុងបណ្ដាញសង្គម Facebook លើករណី Facebook ឈ្មោះម៉ៅឌីណាដោយបានថតបង្ហោះប្រាក់រៀលខ្មែរនិងសរសេរថាលុយរៀលខ្មែរទៅទិញកាតទូរស័ព្ទនៅទីតាំងបដូប្រាក់និងវេលុយយីហោហេងឡាយគេមិនយកទេព្រោះគេខ្ជិលរាប់ខ្លឹមសារបង្ហោះនោះបន្ថែមថាចង់សួរបងប្អូនខ្មែរនៅខេត្តស្ទឹងត្រែងថាតើយល់យ៉ាងណាមានលុយទៅទិញគេហើយគេថាខ្ជិលរាប់យុវជនឈ្មោះម៉ៅឌីណាវ័យ21ឆ្នាំរស់នៅភូមិស្រែក្រសាំងស្រុកសៀមបូកខេត្តស្ទឹងត្រែងដែលត្រូវបានសមត្ថកិច្ចឃុំខ្លួននៅស្នងការនគរបាលខេត្តស្ទឹងត្រែងប្រាប់អាស៊ីសេរីនៅថ្ងៃទី9វិច្ឆិកាថាលោកបានយកលុយរៀលខ្មែរចំនួន150,000រៀលទៅទិញកាតទូរស័ព្ទនៅហាងយីហោហេងឡាយក៏ប៉ុន្តែម្ចាស់ហាងបដិសេធមិនទទួលប្រាក់រៀលដោយលើកហេតុផលថាខ្ជិលរាប់យុវជនម៉ៅឌីណាបន្តថាក្រោយមកលោកបានសរសេរនិងថតបង្ហោះរឿងនេះតាមបណ្ដាញសង្គម Facebook ស្រាប់តែមានករណី Facebook ឈ្មោះបញ្ញាហេងឡុងនិយាយនៅក្នុងខ្ទង់ comment បំភ្លឺថាលុយដែលទិញកាតទូរស័ព្ទនោះរហែកធ្វើឲ្យលោករឹតតែខឹងសម្បាលោកអះអាងទៀតថាថ្មីត្បិតតែលោកបានទាមទារប្រាក់$1,000មែនប៉ុន្តែលោកមិនចង់បានប្រាក់នោះទេគោលគំនិតខ្ញុំគ្រាន់តែចង់បំផុលបំផុលពញាក់
ស្មារតីលោកពូអ្នកមីងឲ្យចេះជួយគ្រប់គ្រងរូបិយប័ណ្ណខ្មែរនិងទទួលយកប្រាក់រៀលហើយចំពោះគាត់អ្នកលក់ហ្នឹងមិនត្រូវនិយាយស្ដីថាពាក្យថាខ្ជិលរាប់ចំពោះលុយរៀលខ្មែរទេខ្ញុំចង់បញ្ជាក់គាត់តែប៉ុណ្្នឹងហើយអារឿងលុយដែលខ្ញុំទាមទារគាត់ហ្នឹងគាត់ខ្ញុំបើសិនជាគាត់ឲ្យខ្ញុំមកខ្ញុំនឹងអរគុណទឹកចិត្តគាត់ហើយនឹងបកស្រាយប្រាប់បងប្អូនថាគាត់ពិតជាបានចូលខ្លួនបកស្រាយសុំទោសសុំអធិស្ឋាននិងមានប្រាក់សំណងជូនខ្ញុំចំនួន1000ដុល្លារដែលខ្ញុំបានទីគាត់តែលុយនេះខ្ញុំនឹងជូនទៅលពូវិញដែលលពូយើងជាខ្មែរដូចគ្នាខ្ញុំអរគុណដល់ទឹកចិត្តលពូតែខ្ញុំមិនចង់ទទួលយកលុយលពូទេគ្រាន់តែចង់ឲ្យលពូចូលរួមគាំទ្ររូបិយប័ណ្ណខ្មែរតែប៉ុណ្ណោះខ្ញុំចង់ធ្វើអញ្ចឹងហ៎បងយុវជនរូបនេះអំពាវនាវឲ្យព្រះរាជអាជ្ញានិងតុលាការខេត្តស្ទឹងត្រែងទម្លាក់បទចោទលើរូបលោកព្រោះលោកគ្មានចេតនាប្រព្រឹត្តកំហុសដោយការចោទប្រកាន់បែបនេះទេខ្ញុំយល់ថាអយុត្តិធម៌ពេកបងដែលគ្មានការដេញដោលតាមការស៊ើបអង្កេតច្បាស់លាស់គ្រាន់តែគេណាត់ជួបខ្ញុំមកជួបភ្លាមគេចាប់ខ្ញុំភ្លាមដោយគ្មានការតាមដានស៊ើបអង្កេតរកខុសរកត្រូវបងហើយនឹងដល់មានការវាយខ្នោះវាយអីអាស៊ីសេរីនៅមិនអាចតាក់ទងម្ចាស់ហាងយីហោហេងឡាយដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី9វិច្ឆិកាអធិការស្រុកស្ទឹងត្រែងលោកឈូកកុមលបញ្ជាក់យ៉ាងខ្លីថាការចាប់ខ្លួនយុវជនរូបនោះពីបទចម្រិតគំរាមទារលុយគេតាមទូរស័ព្ទលោកបញ្ជាក់ថាការចាប់ខ្លួននេះគឺពុំមែនធ្វើឡើងដោយសារបង្ហោះ Facebook នោះទេតែយ៉ាងណាអធិការរូបនេះបដិសេធមិនឆ្លើយសំណួររបស់អាស៊ីសេរីថាតើសមត្ថកិច្ចមានវិធានការផ្លូវច្បាប់ចំពោះម្ចាស់ហាងដែលមិនទទួលលុយរៀលខ្មែរឬទេបទចម្រិតលុយគេមែនបទរឿងចុះ Facebook ទេណាខ្ញុំច្រឡំគឺបទចម្រិតលុយគេខ្ញុំចង់បញ្ជាក់ថាវិធានបទអញ្ចឹងហ្នឹងហើយមិនមែនរឿងចុះ Facebook តាមម្ចាស់លុយខ្មែរគឺចាប់ទេបងទោះបីជាយ៉ាងណាអធិការនគរបាលក្រុងស្ទឹងត្រែងធ្លាប់បានបង្ហោះសារតាមបណ្ដាញសង្គម Facebook ថាការចាប់ខ្លួនជនសង្ស័យរូបនេះប្អែកលើសារបង្ហោះក្នុង Facebook ឈ្មោះម៉ៅឌីណាដោយនិយាយបំភ្លឺការពិតនិងគំរាមទារប្រាក់ពីទីតាំងបដូរប្រាក់ហេងឡាយចំនួន1000ដុល្លារថាជាធ្នូនឹងការមិនឲ្យបង្ហោះរូបភាពបន្តលោកសង្សានករណីយល់ថាសមត្ថកិច្ចគួរតែអប់រំណែនាំយុវជនរូបនោះប្រសើរជាងដាក់ទណ្ឌកម្មច្បាប់ព្រោះសំណុំរឿងនេះអាចមានការយល់ច្រឡំពីផ្នត់គំនិតរបស់យុវជននិងការអនុវត្តច្បាប់របស់សមត្ថកិច្ចលោកបន្ថែមថាម្ចាស់ហាងយីហោហេងឡាយក៏ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដែរដែលខ្លួនមិនទទួលលុយរៀលខ្មែរថ្មីៗនេះធនាគារជាតិបានជូនដំណឹងតាមបណ្ដាញសង្គម Facebook ព្រមមានថាបើជនណាមិនព្រមទទួលចាយប្រាក់រៀលរបស់កម្ពុជាទេនឹងត្រូវប្រឈមជាប់ពន្ធធនាគារនិងពិន័យជាប្រាក់ធ្ងន់ធ្ងរច្បាប់ស្ដីពីការរៀបចំនិងប្រព្រឹត្តទៅនៃធនាគារជាតិនៃកម្ពុជាមាត្រា64សរសេរថាជនណាពុំព្រមទទួលរូបិយវត្ថុឬប្រាក់រៀលរបស់កម្ពុជាជននោះនឹងត្រូវផ្ដន្ទាទោសនិងពិន័យជាប្រាក់100ដងនៃទឹកប្រាក់ដែលពុំព្រមទូទាត់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានិងយុតិមេត្រីនគរបាលនៃកាចល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនខាត់ខ្លួនមនុស្ស15នាក់ពាក់ព័ន្ធនឹងករណីពពុះជំនួសចានេះគឺជាលើកទី3ហើយដែលអាជ្ញាធរចាប់ខ្លួនមនុស្សពាក់ព័ន្ធនឹងការពពុះជំនួសនេះសារព័ត៌មានក្នុងស្រុកបានចុះផ្សាយថាកាលពីថ្ងៃទី8ខែវិច្ឆិកាកងកម្លាំងនគរបាលនៃស្នងការនគរបាលជាតិបានចុះបង្ក្រាបដល់ទីតាំងដែលក្រុមស្ត្រីពពុះចំនួនស្នាក់នៅគឺនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញដោយបានឃាត់ខ្លួនស្ត្រី3នាក់បរិវ2នាក់ក្នុងនោះគឺមានស្ត្រី11នាក់កំពុងមានផ្ទៃពោះមន្ត្រីការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនិច្ចជនបញ្ជាក់ថាអាត្មតិកិច្ចកំពុងកសាងដំណុំរឿងដាក់ទៅតុលាការ
កាលពីខែកក្កដាកន្លងទៅនេះស្ត្រីចំនួន32នាក់និងមេខ្ចល់5នាក់មានជនជាតិចិនម្នាក់ផងត្រូវបានឃុំខ្លួនបណ្ដោះអាសន្នពាក់ព័ន្ធនឹងការពោពោះចំនួននេះដោយត្រូវចោទជំវិញអំពើជួញដូរមនុស្សចាប់ពេលនេះស្ត្រីទាំង32នាក់នោះកំពុងស្វាស្វែងឲ្យមានការដោះលែងពួកគេនៅក្រៅឃុំដោយសន្យាថានឹងចិញ្ចឹមកូនកូនដែលគេបង្កើតនិងមិនឲ្យកូនទៅអ្នកដែលជួលពួកគេឲ្យពពោះនោះទៀតហើយកាលពីឆ្នាំ2016អាជ្ញាធររបបលោកហ៊ុនសែនក៏បានបង្ក្រាបករណីពពោះជំនួសដំបូងគេនៅកម្ពុជាហើយស្ត្រីជនជាតិអូស្ត្រាលីម្នាក់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល18ខែពីបទអន្តរការីនៃអំពើពពោះនិងផ្ដាល់ឯកសារដោយទុច្ចរិតជាលោកអ្នកស្ដាប់យុតិមេត្រីនៅឯខេត្តបន្ទាយមានជ័យឯនោះវិញប្រជាពលរដ្ឋនៅព្រំដែនស្រុកអូឆ្រូវរាប់រយនាក់កាលពីព្រឹកថ្ងៃទី9ខែវិច្ឆិកាម្សិលមិញបាននាំគ្នាធ្វើដំណើរតាមគោយន្តនិងម៉ូតូចូលទៅទិញទំនិញប្រើប្រាស់ប្រចាំថ្ងៃនៅក្នុងផ្សារប្រទេសថៃនៅជាប់ព្រំដែនក្នុងឃុំអូ3ជាន់ចាពួកគេអះអាងថាទំនិញនៅក្នុងផ្សារថៃនេះគឺមានតម្លៃថោកហើយមានគុណភាពល្អប្រវត្តិនៅស្រុកអូឆ្រូវលោកផលសរ៉ាន់ឲ្យដឹងនៅថ្ងៃទី9ខែវិច្ឆិកាថាជាទូទៅប្រវត្តិនៅជាប់ព្រំដែននៅក្នុងស្រុកមួយនេះនិងនៅមួយចំនួនទៀតមកពីខេត្តបន្ទាយមានជ័យតែងតែនាំគ្នាឆ្លងដែនទៅទិញទំនិញនៅផ្សារក្នុងទឹកដីថៃមួយសប្តាហ៍ម្ដងជារៀងរាល់ថ្ងៃសុខចាប់ប្រវត្តិរូបនេះអះអាងទៀតថានៅថ្ងៃសុខទី9ខែវិច្ឆិកានេះសមត្ថកិច្ចថៃបានបើកប្រវត្តិឆ្លងដែននៅម៉ោង10កន្លះព្រឹកហើយដែលខុសពីពេលមុនៗថៃបើកច្រកឲ្យឆ្លងដែនតាំងពីម៉ោង7ព្រឹកដូច្នេះធ្វើឲ្យគោយន្តនិងម៉ូតូជាច្រើនគ្រឿងបានចតបន្តកន្ទុយគ្នាកកស្ទះនៅច្រកព្រំដែនអូ3ជាន់ចូលទៅទិញរបស់ប្រើប្រាស់ហ្នឹងគ្រូដូចជាមានខ្លះទិញក៏ដូចជាពូកដេកទៅខ្លះទៅក៏ទិញឲ្យជីដាក់ត្រូវដាក់ស្រែខ្លះទៅហើយវាមានចានឆ្នាំងមានកន្ទេលខ្នើយណាគ្រូក៏តបបែបតបយ៉ាងផ្សារគេនោះផ្សារគេធំលក់តែមួយថ្ងៃថ្ងៃសុខហ្នឹងគឺថាគេរៀបចំចាំយើងអ្នកទៅទិញហ្នឹងគេរៀបចំធំដែរកន្លែងគេនោះក្រុមហ៊ុនដីប្រហែលជាមហិច្ឆតាជាងលោកផលសរ៉ាន់បន្ថែមទៀតថាមូលហេតុដែលពួកគាត់ចូលទៅទិញទំនិញនៅផ្សារថៃនេះគឺដោយសារទំនិញមានគុណភាពល្អនិងមានតម្លៃថោកជាងទំនិញដែលឈ្មួញនាំចូលមកលក់នៅក្នុងស្រុកប្រមាណពី15ទៅ20%ដូច្នេះទិញនៅថៃចំណេញជាងទិញនៅក្នុងស្រុកចាំមេឃុំអូបីជាន់លោកតុលសំរិទ្ធមានប្រសាសន៍ថាទំនិញដែលបរិវត្តចូលទៅទិញនៅក្នុងផ្សារថៃភាគច្រើនគឺជារបស់ប្រើប្រាស់ប្រចាំថ្ងៃមានប្រេងខ្លាញ់ត្រីខកំប៉ុងនំចំណីនិងរបស់កសិកម្មដែលរួមមានជីនិងថ្នាំសម្រាប់សត្វល្អិតជាដើមលោកអាងថាទំនិញទាំងនោះបរិវត្តទិញសម្រាប់តែប្រើប្រចាំសប្តាហ៍ឬប្រចាំខែគឺមិនមែនទិញសម្រាប់យកទៅលក់ដូរនោះទេហើយពេលប្រើអស់ទៅពួកគេទៅទិញសាជាថ្មីបាទបាទថ្ងៃសុខគេមានផ្សារណាត់គេហៅផ្សារណាត់ផ្សារណាត់មួយក្នុងខេត្តស្រែយើងអាចទិញជីមកបានម្នាក់2 3កន្លងអីចឹងណាគូគេឲ្យគោយន្តចូលឲ្យម៉ូតូយើងចូលទៅបានបងតែពីមុនគេឲ្យយើងឲ្យឡានគេចូលទៅបានតែដល់ពេលឡានយើងចូលទៅមានអីវាហួសទៅដល់រ៉ាញ់ទៅដល់វត្តណាអីចឹងគេចាប់បានទៅគេលែងឲ្យចូលបងលោកបន្ថែមទៀតថារដូវនេះមិនសូវអ្នកចូលទៅផ្សារថៃច្រើនដូចរដូវធ្វើស្រែនិងរដូវដាំដុះនោះទេពីព្រោះថាបរិវត្តមិនត្រូវការជីនិងថ្នាំសម្រាប់សត្វល្អិត
ចាំមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត6ខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាដែលបានឆ្លងកាត់តំបន់ព្រំដែនស្រុកអូជ្រៅនោះក៏បានលើកឡើងថាលោកភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលពលរដ្ឋរាប់រយនាក់សម្រុកឆ្លងដែនទៅទិញទំនិញនៅក្នុងផ្សារថៃហើយបាននាំឲ្យខាតសេដ្ឋកិច្ចជាតិដោយសារតែពលរដ្ឋបានយកប្រាក់ទៅចាយវាយនៅក្រៅប្រទេសដែលរបស់មួយចំនួនខ្មែរផលិតបានហើយលក់មិនសូវដាច់ជាមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមទៀតថាតាមព្រំដែនអាជ្ញាធរគួរតែមានផ្សារដែលអាចជនជាតិថៃចូលមកទិញទំនិញខ្មែរបានច្រើនទៅល្អពីព្រោះថានឹងជួយអភិវឌ្ឍខ្មែរតាមព្រំដែនមានការងារធ្វើនិងធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនថាតើខ្មែរយើងធ្វើកែត្រូវពិចារណាថាធ្វើយ៉ាងម៉េចដើម្បីឲ្យអតិថិជនរបស់ខ្មែរនឹងរក្សានៅក្នុងប្រទេសខ្មែរមានទំនិញគ្រប់គ្រាន់ប្រើប្រាស់នៅក្នុងប្រទេសខ្មែរយើងផលិតអីបានខ្លះធ្វើអីបានខ្លះឬក៏បច្ចេកសាច់ដុំអ៊ូតឬឆ្លោះគ្នាឬអ៊ូតរឿងជាយគ្នាអានឹងជាការប្រសើរគូទៅខ្មាស់ផងយើងគិតថាសន្តិភាពជំលែងប៉ុន្តែបែរទៅជាទទួលទៅលើការផលិតទទួលទៅលើការធ្វើអ្វីផ្សេងផ្សេងវាអត់ទាន់មានឃើញកើតឡើងចាប់ពាក់ទងនឹងបញ្ហានេះមេឃុំអូបៃជាន់លោកតលសរិទ្ធឲ្យដឹងថាភាសាថៃដែលបរិវត្តទៅទិញទំនិញនេះគឺមានចំ